ខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យសូមថ្វាយបង្គំប្រកាសណាជាម្ចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់សូមគោរពលោកតាមបណ្ឌិតកុលភេងលោកគ្រូតាមានននលោកគ្រូច័ន្ទហួរនិងគោរពដល់ពុទ្ធបរិស័ទទាំងអស់នៅក្នុងពេលនេះយើងសិក្សាចូលមកដល់ពិសូចទី2ពិសូចនេះព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីបរិស័ទពីរពួកបរិស័ទទី1វគ្គចបរិសាបរិស័ទជាពួកបរិស័ទទី2សមគ្គចបរិសាបរិស័ទព្រមព្រៀងគ្នាចឹងទី1ហ្នឹងជាហៅថាវគ្គបរិស័ទជាពួកបរិស័ទជាពួកហ្នឹងសំដៅទៅលើពួកភិក្ខុក្នុងសាសនានេះមានការឆ្លោះគ្នាកើតមានការទាស់តែងគ្នាដល់នៅសេចក្តីប្រកួតប្រកាន់គ្នាចាក់ដោតនៅគ្នានឹងគ្នាដោយលំពេងគឺមាត់នឹងហៅថាបរិស័ទជាពួកក្នុងទីហ្នឹងគេចង់និយាយពីការបែកបាក់គ្នាជាបកជាពួកជាក្រុមអត់ត្រូវគ្នាទេគឺមកពួកមកក្រុមហ្នឹងគឺឆ្លោះទាស់តែងគ្នាបាទបើគ្រាន់តែមានការបែងចែកគ្នាជាក្រុមតាមវត្តតាមអារាមអីមកវត្តអីអាហ្នឹងអត់អីទេកុំឲ្យតែឆ្លោះគ្នាបាទដល់ពេលឆ្លោះគ្នាទៅអាហ្នឹងទៅជាភគបរិស័ទហើយតែមានការគ្រប់គ្រងតាមវត្តមួយអីចឹងទៅវត្តផ្សេងទៀតអីចឹងទៅអាហ្នឹងមិនមែនគេហៅថាជាពួកទេដែលជាពួកកន្លែងហ្នឹងគឺមានការឆ្លោះទាស់តែងគ្នាដែលមិនត្រូវគ្នាហ្នឹងបានហៅថាជាពួកមិនយើងយកមកក្រុមហ្នឹងហៅថាជាពួកក្នុងទីហ្នឹងទេបើយើងមើលដោយរូបភាពអាហ្នឹងវាជាពួកជាក្រុមអីវាជាបកអីដូចថាមកវត្ត4ដល់20អង្គវត្តទឹក4ដល់20អង្គអាហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងហើយយើងមើលទៅដូចថាមកពួកអញ្ចឹងតែគាត់ចង់យកអាពួកក្នុងចំណុចហ្នឹងឯងដែលថាបរិស័ទជាពួកកន្លែងហ្នឹងគេសំដៅទៅលើលោកហ្នឹងឆ្លោះទាស់តែងគ្នាអត់ត្រូវគ្នាបាទអាហ្នឹងឯងដែលហៅថាជាបរិស័ទជាពួកហ្នឹងសេចក្តីបញ្យល់ក្នុងបៃដកដែលព្រះអង្គទ្រង់បានសម្ដែងបាទមែនអត្តកថាលោកបញ្យល់ទេចឹងមើលទៅព្រះអង្គទ្រង់តាសម្ដែងនឹងអិធៈភិក្ខវេយាសង្ឃបរិសាយ៉ាងភិក្ខុភន្តនៈជាតាកលហជាតាវិវេទាបណ្ណាអញ្ញមញ្ញងមុខសត្តៃហេពិតតន្តាវិហរន្តិនាភិក្ខុទាំងឡាយពួកភិក្ខុក្នុងសាសនានេះកើតការឆ្លោះគ្នាកើតការទាស់តែងគ្នាដល់នៅសេចក្តីប្រកួតប្រកាន់គ្នាតែងចាក់ដោតគ្នានឹងគ្នាដោយលំពេងគឺមាត់ក្នុងបរិស័ទណាយ៉ាងវចតិភិក្ខវេវគ្គបរិសានាភិក្ខុទាំងឡាយបរិស័ទនេះហៅថាបរិស័ទជាពួកអានឹងអត្ថន័យពាក្យថាវគ្គបរិស័ទហ្នឹងវគ្គហ្នឹងប្រែមកថាវគ្គប្រែមកថាពួកក្រុមដែលយើងនិយាយថាមួយវគ្គហ្នឹងមួយពួកហ្នឹងហើយអត់សំដៅទៅលើថាច្រើនអង្គឬក៏តិចអង្គឯងបាទឲ្យតែមានការឆ្លោះទាស់តែងគ្នាទោះជាមួយអង្គឆ្លោះទៅមួយអង្គទៀតហ្នឹងអាហ្នឹងបរិស័ទជាពួកអីក្នុងទីហ្នឹងមិនមែនតតែថាអូមកក្រុមហ្នឹងច្រើនអង្គ4ដល់20អង្គច្រើនហើយអង្គនោះទេអត់ចង់និយាយរឿងចំនួនទេណាចង់និយាយអំពីការឆ្លោះទាស់តែងគ្នាសូម្បីតែ2អង្គណាឆ្លោះគ្នាទៅហ្នឹងទៅជាវគ្គបរិស័ទហើយ2អង្គណាទៅជាវគ្គបរិស័ទហើយបាច់ថាតតែច្រើនអង្គឯងត្រឹមតែ2អង្គឆ្លោះគ្នាហ្នឹងគេហៅវគ្គបរិស័ទហើយហ្នឹងត្រូវយល់ក្នុងអត្ថន័យពាក្យថាជាពួកក្នុងទីហ្នឹងណាខ្ញុំបញ្យល់ស័ព្ទថាជាពួកក្នុងភាសាខ្មែរយើងហ្នឹងឲ្យត្រូវជាមួយនឹងបល័យហ្នឹងពីព្រោះភាសាបល័យយើងពួកហ្នឹងយើងមើលទៅដូចថាច្រើនអញ្ចឹងណាតែអត្ថន័យលោកអត់ចង់បានរឿងច្រើនទេលោកចង់បានរឿងការឆ្លោះទាស់តែងគ្នាពីអង្គឡើងទៅហ្នឹងមានការឆ្លោះទាស់តែងគ្នាហើយក៏មានការជេរបន្តិចប្រសាចោតនៅអាបត្តិអីចឹងទៅអាហ្នឹងគឺជាការបែកបាក់សាមគ្គីអីបាទនឹងមើលទៅដូចភិក្ខុក្រុងកោសំពីហ្នឹងបាទមានការឆ្លោះទាស់តែងគ្នាពេលហ្នឹងទៅជាវគ្គបរិស័ទអីបាទគឺខាងវិន័យថោហើយនឹងខាងសតន្តិកៈខាងធម្មកថាសតន្តិកៈហ្នឹងគឺធម្មកថាឯងហើយខាងវិន័យថោហ្នឹងមួយពួកទៅតែផ្ដើមចេញពីភិក្ខុ2អង្គទេផ្ដើមចេញទៅជាវគ្គបរិស័ទទៅជាមានការឆ្លោះទាស់តែងគ្នាហ្នឹងចេញពីភិក្ខុ2អង្គនឹងមកទេអញ្ចឹងពេលហ្នឹងទៅជាវគ្គបរិស័ទឲ្យមានការបែកបាក់សាមគ្គីហ្នឹងរហូតទល់នឹងបុគ្គលផ្សេងទៀតដែលមានសិស្សមានអន្តេវាសិកសទ្ធិវិហារៈហើយនឹងបាសកបាសិកាពួកទេវតាហ្នឹងក៏បែកបាក់គ្នាអញ្ចឹងទៅនឹងទៅជាវគ្គបរិស័ទបាទហើយពេលហ្នឹងព្រះអង្គក៏ទ្រង់សម្រាប់សម្រួលបំរួមឲ្យត្រូវគ្នាវិញតែលោកអត់ព្រមទេអត់មានការត្រូវគ្នាទេអញ្ចឹងព្រះអង្គទ្រង់ត្រាស់ទូមានព្រានប្រដៅហើយនឹងសម្ដែងធម៌សម្ដែងជាដកអីចឹងទៅសម្ដែងរឿងប្របាទ
ទីខេតិកោសលហើយនឹងរឿងទាខុកុមារបាទទីខាវុកុមារហ្នឹងហើយនៅតែมันអាចផ្សះផ្សាគ្នាបានព្រះអង្គក៏យាងចេញទៅបាទហើយទ្រង់ត្រាស់សម្ដែងទូមានហ្នឹងច្រើនបាទមុននឹងការយាងចេញទៅហ្នឹងក៏ត្រាស់ពាក្យព្រានប្រដៅហ្នឹងច្រើនដែរបាទហើយបានចុងក្រោយព្រះអង្គទ្រង់យាងចេញទៅហ្នឹងគឺជាវិធីសាស្ត្រមួយនៃការបង្រួបបង្រួមលោកផងដែរបាទនឹងយើងហៅថាជាវគ្គបរិស័ទហៅថាជាវគ្គបរិស័ទដែលមានការបែកបាក់ឆ្លោះតតែងគ្នានឹងហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងនៅគាថាទូមានលោកឲ្យមានការត្រូវរើគ្នាវិញនឹងយេអ្នកចវិជានន្តិអយមេដ្ឋៈមមេមហសេយេចតដ្ឋវិជានន្តិតតោសមន្តិមេតគាបាទជនទាំងឡាយដតីក្រៅពីបណ្ឌិតតែមិនដឹងខ្លួនថាយើងនឹងវិនិច្ឆ័យក្នុងកណ្ដាលពួកនេះដូច្នេះឡើយចំណែកជនទាំងឡាយណាក្នុងពួកនេះដឹងខ្លួនថាយើងទាំងឡាយនឹងវិនិច្ឆ័យក្នុងកណ្ដាលនៃជនពួកនេះដូច្នេះការឆ្លោះប្រកែកគ្នារមែងស្ងប់រងាប់អំពីជនទាំងឡាយនោះបាទនឹងបរិស័ទទី1ហើយបរិស័ទទី2សមគ្គបរិស័ទសមគ្គហ្នឹងព្រមព្រៀងគ្នាបរិស័ទដែលព្រមព្រៀងគ្នាយើងហៅថាសមគ្គបរិស័ទអញ្ចឹងបរិស័ទហ្នឹងជាអ្នកព្រមព្រៀងគ្នាមានសេចក្តីរីករាយនឹងគ្នាមិនប្រកួតប្រកាន់គ្នាមានសភាពដូចជាទឹកដោះស្រស់នឹងទឹកតែងរំកិលមើលនៅគ្នានឹងគ្នាដោយចក្ខុជាទីស្រឡាញ់បាទនឹងហៅថាជាសមគ្គបរិស័ទហើយក្នុងបរិស័ទហ្នឹងដែលយើងប្រៀបធៀបគ្នានឹងវគ្គបរិស័ទណាបរិស័ទពីរពួកនឹងវគ្គបរិស័ទហើយនឹងសមគ្គបរិស័ទហ្នឹងគឺសមគ្គបរិស័ទហ្នឹងជាអេតតកៈហ្នឹងបាទអេតតកៈភិក្ខវេអ៊ីមាសੰធ្វិនណាំងបរិសាណាំងយតិទាំងសមគ្គបរិសាអញ្ចឹងសមគ្គបរិស័ទហ្នឹងគឺជាអេតតកៈបាទប្រសើរហ្នឹងប្រសើរជាងបរិស័ទបែកបាក់គ្នាជាពួកហ្នឹងបាទអញ្ចឹងដោយព្រះអង្គទ្រង់តាសម្ដែងជាមួយនឹងភិក្ខុទាំងឡាយហ្នឹងបាទសុខោពុទ្ធានមុបាទោសុខាសទ្ធម្មទេសនាសុខាសង្ឃសសាមគ្គីសមគ្គីហ្នឹងតបោសុខោបាទនឹងគាថាក្នុងធម្មបទការកើតឡើងនៃព្រះពុទ្ធជាសុខការសម្ដែងព្រះសទ្ធមជាសុខសេចក្តីព្រមព្រៀងគ្នានៃពួកជាសុខតបធម៌របស់អ្នកដែលព្រមព្រៀងគ្នាជាសុខចឹងបរិស័ទដែលព្រមព្រៀងគ្នាហ្នឹងបាទសុខាសង្ឃសសាមគ្គីហើយនឹងសមគ្គីហ្នឹងតបោសុខោហ្នឹងហើយត្រង់សរសើរនៅបរិស័ទដែលព្រមព្រៀងគ្នានឹងឲ្យមានការឆ្លោះតតែងគ្នាទេនឹងជាបរិស័ទពីរពួកបាទដែលយើងសិក្សានៅក្នុងពសូតទី2ហ្នឹងសម្ដែងពីបរិស័ទពីរពួកហ្នឹងបាទ